ូនព័ត៌មានថ្មីហោរាសាស្ត្រសម្រាប់បងប្អូនដែលសម្រាប់ថ្ងៃអាទិត្យទី20ខែ8បាទ2017ត្រូវថ្ងៃអាទិត្យបាទអញ្ចឹងសូមសាយរិស័យបាទឡើងខ្ពស់និងធ្លាក់ចុះបាទតាមរិស័យថ្ងៃនេះអាចរកប្រាក់ចំណូលឬក៏ការងារបានសំគួរយ៉ាងណារីរីសម្ដាប់ទាំងអស់គ្នាបាទហើយយោងតាមហោរាសាស្ត្រប្រចាំថ្ងៃអាទិត្យបាទទី20ខែសីហាឆ្នាំ2017បានប្រាប់ឲ្យដឹងថាមានឆ្នាំបាទចំនួន6គឺឡើងខ្ពស់ទៅដែតបាទដូចជាឆ្នាំថោះរោងមមីបាទរកាចរនង្គលរាសីមិនសូវល្អពលគឺបាទល្អមជុំនិងស្រុតចុះយ៉ាងខ្លាំងហេតុដូច្នេះបាទដើម្បីយោងរាសីឲ្យបានប្រសើរឡើងវិញឆ្នាំទាំង6នេះដាច់ខាតត្រូវតែបួងសួងនិងបន់ស្រន់មុនពេលចូលគេងដើម្បីឲ្យអ្នកមានបុណ្យកុសលបន្ថែមពីនេះអ្នកត្រូវតែសែចេញក្នុងរយៈពេល90វិនាទីក្នុងថ្ងៃនេះដើម្បីឲ្យអ្វីប្រែជាល្អប្រសើរខាងក្រៅបាទសូមឲ្យឆ្នាំទាំង6ខាងលើក្នុងឆ្នាំនេះមានឆ្នាំថោះរោងមមីរកាចរកលមានរស័យខ្ពស់ត្រដែតដែលមានរឿងល្អល្អចូលក្នុងជីវិតមានមនុស្សម្នាជាច្រើននាំគ្នាស្រឡាញ់រាប់អានសាទរនិងអបអររាល់រឿងរ៉ាវដែលបំពេញព្រមទាំងមានតែមនុស្សល្អល្អចាំជួយជ្រោមជ្រែងគ្រប់កលៈទេសៈចំពោះរឿងលុយកាក់វិញសូមគុំឲ្យខ្វះខាតឬមានការចាយវាយបបោមិនចេះអស់នៅទីចិត្តទីឆ្ងាយជួបតែសុខជួបតែរឿងសប្បាយបើមានសត្រូវមកពីមុខសូមឲ្យរំលងបើមកពីក្រោយសូមឲ្យវិនាសបើមានអ្នកណាមានក្តីបងអាក្រក់មកលើអ្នកសូមឲ្យធ្លាក់ទៅលើរូបអ្នកវិញចុះម្យ៉ាងទៀតសូមឲ្យស្នេហាគ្រួសារជួបតែស្នាមញញឹមនិងសុភមង្គលគុំ3ខានឡើយបាទសាធុសាធុចំពោះឆ្នាំទាំង6ដែលខ្ពស់ត្រដែតសម្រាប់ថ្ងៃអាទិត្យទី20ខែ8ឆ្នាំ2017បាទអញ្ចឹងមានរាសីដូចជាឆ្នាំថោះរោងមមីរកាចរនង្គលបាទអញ្ចឹងយោងតាមហោរាសាស្ត្រប្រចាំថ្ងៃទី20បាទរាសីឆ្នាំថោះរាសីស្រុតចុះថ្ងៃនេះបាទលោកអ្នកចង់បំពេញការងារអ្វីមិនត្រូវធ្វើប្រហែសឬធ្វើទាំងមិនស្វែងរកភាពរីចម្រើនបានឡើយពុំនោះទេដំណើរជីវិតរបស់លោកអ្នកនឹងជួបការលំបាកនិងគ្រាមុខជាមិនខាននឹងការរស់នៅរវងគ្រួសារមានភាពសុខក្រដំនិងកំពុងស្រស់ស្រាយបំព្រងចំពោះការប្រកបមុខរបរជួញដូរឆ្ងាយប្រយ័ត្នបន្តិចព្រោះសម្បូរក្រុមមនុស្សបោកប្រាស់ច្រើនឯការជួបចិត្តការចំណូលជួបផលលំបាកបន្តិចហើយអ្នកខ្លះរោគបងកប់បាទឆ្នាំបាយសឹងមិនគ្រប់ផងរីឯបញ្ហាគូក្រងប្តីប្រពន្ធឬគូស្នេហ៍ប្រុសស្រីមានភាពស្រស់ស្រាយប្រៀបដូចជាទឹកនីរដូវខែវស្សាចូលឆ្នាំរោងរាសីល្អមជ្ឈុំថ្ងៃនេះដំណើរជីវិតស្ត្រីល្អប្រពៃណាស់ហើយធ្វើអ្វីឃើញថាជឿនលឿននឹងមានភាពសុខដុមគួសមការរស់នៅលោកអ្នកគួរបីតែបើកចិត្តឲ្យទូលាយហើយមិនត្រូវយកបញ្ហាអ្នករដីទុកខ្លួនច្រើនឡើយនាំតែកើតបារឿងសៅមកតែប៉ុណ្ណោះសម្រាប់អ្នកប្រកបមុខរបររកស៊ីជួញដូរជួបលើផលលំបាកច្រើនព្រោះតែចំណូលរកបានដោយតានតឹងនិងមានភាពបាលៀបហេងធំធំច្រើនបាល់ហួសចិនិចរីឯបញ្ហាស្នេហាកំឡោះក្រុមមុំបាទបើមានបញ្ហាអ្វីលោកអ្នកមិនចេះដោះស្រាយទេបញ្ហារូបកោរូបកោះបាទពុតជាកើតឡើងពុំខានចំណែកឆ្នាំមមេបាទរិស័យស្រុតចោះថ្ងៃនេះទូបីជាឌួងរិស័យស្រុតចោះប៉ុន្តែការប្រកបកិច្ចការងារបាទលោកអ្នកមានពុះពៀនិងខិតខំប្រឹងប្រែងនោះតែងតែសម្រេចជោគជ័យត្រឡប់មកវិញផលដែលការរស់នៅវិញលោកអ្នកមិនកប់បីបាទចាប់កំហុសឬរិះគន់អ្នកដតីច្រើនឡើយប្រយ័ត្នឥតការអ្វីសោះនាំឲ្យគេគំនួនជួបផលលំបាកដល់អាត្មាខ្លួននៅគ្រាក្រោយអ្នកប្រកបរបរជួញដូររកស៊ីនៅទីឆ្ងាយមិនហុចផ្លែផ្កាដូចជាកប់ចិត្តទេឬឯនិយាយបានថាក្រន់តែទុបទល់ចាយវីរីឯបញ្ហាស្នេហា
្រុសស្រីមានការបង្ករឿងអត់ហេតុផលច្រើនតែមិនសូវទុកចិត្តគ្នាទៅវិញទៅមកបរិស័យឆ្នាំរការិស័យឆ្នាំថ្ងៃនេះគឺស្រចោថ្ងៃនេះគឺមានដំណើរជីវិតរបស់លោកអ្នកមិនល្អប្រសើរទេហេតុនេះបើស្ថានភាពណាមួយមិនល្អក៏បីជាឲ្យឆ្ងាយហើយដឹកខាតត្រូវចេះដឹងរឿងអ្នកដតីពេកទេដូចមិនដូច្នេះទេប្រយ័ត្ននឹងបានគ្រោះភ័យមកវិញសម្រាប់លោកអ្នកប្រកបមុខរបរជួញដូរវិញទីចិត្តទីឆ្ងាយជួបភាពសុខដុមដោយសពដងរីឯសពលស្នេហាកំឡោះប្រមុំហាក់ដូចជាធ្លាក់ទៀបចុះមានការប្រឆាំងគ្នាច្រើនទៀតផងចំណែកឆ្នាំចររីស័យល្អមកជុំនៅថ្ងៃនេះលោកអ្នកមានបំពេញកិច្ចការងារអ្វីដែរមិនអាចធ្វើប្រហែលឬធ្វើទាំងមិនស្វែងរកភាពរីចម្រើនបានឡើយបើពុំនោះទេដំណើរជីវិតរបស់លោកអ្នកជួបផលលំបាកនៅគ្រាខាងមុខណាមួយជាក់ជាពំខានការរស់នៅក្នុងរវងគ្រួសារមានភាពសុខដុមនិងកំពុងស្រស់ស្រាយបប្រពៃចំពោះការប្រកបមុខរបរជួញដូរឆ្ងាយឲ្យប្រយ័ត្នបន្តិចព្រោះសម្បូរក្រុមមនុស្សបោកប្រាស់ច្រើនឯការជួបចិត្តការរកចំណូលជួបផលវិបាកបន្តិចហើយអ្នកខ្លះក៏បង្អប់ឆ្នាំងបាយសឹងតែមួយផងឬឯបញ្ហាគូប្រេងប្តីប្រពន្ធឬគូស្នេហ៍ប្រុសស្រីមានភាពសស្រាយប្រៀបដូចជាទឹកនារដូវខែវស្សាចំណែកឆ្នាំកុលរាស្រីថ្ងៃនេះគឺស្រុតចុះនៅថ្ងៃនេះលោកអ្នកធ្វើអ្វីនឹងងាយទទួលការរងប៉ះទង្គិចនឹងកើតបញ្ហាល្អក៏ក៏ជាមួយនឹងអ្នកដតីក៏បីប្រយ័ត្នប្រយែងអ្នកប្រកបមុខរបររកជួញដូរនៅក្នុងនេះមានការប្រែប្រួលបដូរផ្លាស់អត់ឈប់ឈរហើយថ្ងៃនេះមានការដាំក្បាលចុះខ្លាំងដូច្នេះហើយត្រូវប្រយ័ត្នប្រយែងពីសម្ដីបន្តិចទើបអាចជៀសផុតពីចំនួនពីសម្ដីទាំងពួងទៅរួចផ្នែកអ្នកប្រកបការងាររាជការឬក្រុមហ៊ុនឯកជនក្តីមានភាពប្រតិបាប្រទឹកច្រានព្រោះអក្រមមនុស្សចាំបាច់បាច់ចាប់កំហុសនឹងព្យាបាទយាយីនោះក៏មានរីឯបញ្ហាគូក្រងប្តីប្រពន្ធគូស្នេហ៍កំឡោះក្រមុំឬពោះម៉ាយមេម៉ាយក្តីសុំគុំសូវយករឿងចាស់មកនិយាយបាទច្រមដែរច្រានប្រយ័ត្នកាត់ចំនួនពីវិទ្យានៅក្បែរគ្នាមិនកើតបាននេះគឺជារិស័យទាំង6សម្រាប់ថ្ងៃនេះគឺបងប្អូនជួយ share ដើម្បីឲ្យរិស័យរបស់លោកអ្នកគឺឡើងខ្ពស់ត្រដែននៅក្នុងថ្ងៃអាទិត្យមួយនេះដើម្បីជៀសវាងគ្រោះកាចចង្រៃទាំងអស់គ្នាបាទអញ្ចឹងសូមឆ្នាំទាំង6នេះគឺជាឆ្នាំបាទសម្រាប់ថ្ងៃនេះគឺឡើងខ្ពស់ត្រដែនបាទអញ្ចឹងសូមបញ្ចប់ឆ្នាំរិស័យបាទក្នុងថ្ងៃអាទិត្យនេះបាទវិធីកាត់ចិត្តឲ្យដាច់ពីស្នេហាសម្រាប់យុវវ័យដែលជានារីដែលខូចចិត្តចំពោះបុរសតែបោះបង់យើងទៅមានត្រីថ្មីខាងក្រៅបាទនេះគឺជាវិធីសាស្ត្រងាយៗសម្រាប់មិត្តយុវវ័យមិនថាបុរសគឺក៏ជានារីទេសម្រាប់បាទកាត់ចិត្តឲ្យដាច់ពីស្នេហាមួយនេះតែវាពិតជាពិបាកខ្លាំងមែនទែនសម្រាប់រឿងដែរបាទគឺថ្មីថ្មីសម្រាប់មានអ្នកណាដែលមិនអាចខូចចិត្តឡើយនៅពេលដែលបាត់បង់សេចក្តីស្នេហាពីខ្លួនអ្នកអាចកណ្ដៅកណ្ដែងសង្វេគចិត្តឬឈឺចាប់ប៉ុន្តែអ្នកមិនត្រូវភ្លេចទេថាមនុស្សដែរធ្វើឲ្យអ្នកខូចចិត្តបំផុតមិនមែនគេឡើយតែជារូបអ្នកទៅវិញទេដូច្នេះអ្នកត្រូវតែយល់ព្រមទទួលយករឿងរ៉ាវស្នេហាដែរមិនសមបំណងទាំងនោះដើម្បីធ្វើឲ្យជីវិតអ្នកមានរស្មីឡើងវិញមើលឲ្យឃើញភាពខុសប្លែកគ្នាបាទសាឡបងកលែងមើលទៅរឿងរ៉ាវកន្លងដែរអ្នកទាំងពីរសាងរូបគ្នាអាចមានរឿងមួយចំនួនដែរទាំងពីរខ្វែងគំនិតគ្នាប៉ុន្តែត្រូវព្យាយាមសម្របសម្រួលដើម្បីឲ្យយល់ចិត្តគ្នាវិញទី2គុំត្រឡប់ទៅវិញទៀតនៅពេលដែលស្នេហ៍សម្រាប់កាត់ចិត្តដើរចេញពីអ្នកហើយមិនចំពោះថាដោយសារតែមូលហេតុអ្វីឡើយចូលគុំធ្វើចិត្តឲ្យត្រឡប់បាក់ក្រោយវិញឲ្យខាតព្រោះពេលអ្នកដែលសម្រាប់ចិត្តចាក់ចេញលើកដំបូងគឺមានន័យថាស្នេហ៍នោះបាន
lia rô sai và từ hơi bà sân chỉ nè nơi tại tờ lọp từ vĩnh ti nơi ti mà bất nè nâng tư rôn ca chư chạp bà đòn tiệt mình khàn bà ni kì chìa cũng nâng xâm rạp bà nè đài trọc miên ở phành ha sài ha cứ gọt bà nạp rạp tầm bố miên đọc ôn ôn tí bây kê mân men chìa vây cụm giang này chỉ vật nè ai dũng nông thái đại kỳ trả trình tư phần tay nó bị đại dụng chạy nè đừng trở kết thả khi mình mến chỉ nè trở bắt bóng cô chung hô ở bây đại thư ru đòi sân khâm hỏi sọ bác cũng thua chỉ tu rôn mà bác sân kỳ trả trình tư hai phần tay nơi tập bành bằng hai và cả bồi rõm và bà bị bà em hai chung mùi đừng nè bà đôi chỉ cả tệ tôn vì một nút nè mình cua rung phân thật này hai nâng vấn một sọc sai đôi đảm lời bà chân này cái chi cả nơi đã thua ở cặp đặt bị sai hà bà chân chụp chơi chiêm bà sân cứu sai bị chết cho bà tha nè mình chọn đào lớn chưa mua được thì bà tha mình chọn pua nè đã kết thông nhà nè lai bà nè không miền thái vân một rồi luôn bà ở là một sát bà nè kia tiệt tê hai vị cụ được mà yên phong nè đã thua chất ở tuần chỉ đi chứng kỳ bà này cái chi cả nơi đã bà cả vị thi cắt chất ở đặt bị sai hà bà chân xuống mình chọn được mình đi.